សូមអបអរសាទរដោយសារថ្ងៃនេះដែលវត្តមានបដិជនគ្រប់អង្គហើយនិងវត្តមានបងប្អូនខ្មែរក្រមហើយនិងខ្មែរយើងតែមួយខ្មែរកណ្ដាលគឺរួមគ្នាដើម្បីតស៊ូមតិនៅគ្រប់ស្ថានទូតបារាំងអាមេរិកកាំងអឺរ៉ុបហើយនិងអាឡឺម៉ង់ហើយនិងស្ថានទូតយួនដែលយើងបានធ្វើបានដោយជោគជ័យហើយយើងនឹងនាំមកនៅមុខរដ្ឋសភាទៀតហើយក្នុងនាមដែលខ្ញុំជាអតីតគណៈបក្សសង្គ្រោះជាតិអ្វីដែលយើងខំធ្វើកន្លងមកនោះគឺថាដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យទាមទារសេរីភាពទាមទារឲ្យខ្មែរក្រមយើងនឹងមានសិទ្ធិសេរីភាពឲ្យមានប្រជាធិបតេយ្យដោយប្រទេសអូស្ត្រាលីប្រទេសដែលលទ្ធិប្រជាធិបតេយ្យផងដែរហើយក៏សូមអរគុណដល់រដ្ឋាភិបាលអូស្ត្រាលីដែលតែងតែយកចិត្តទុកដាក់ឲ្យនឹងសម្របសម្រួលដែលគ្រប់ទីកន្លែងនាំដែលការពារពួកខ្ញុំដើរតាមដោយមានសុវត្ថិភាពហើយក៏សូមថ្លែងអំណរអរគុណដល់បងប្អូនជនរួមជាតិទាំងអស់ចាប់ពីថ្ងៃនឹងទៅពេលនឹងទៅសូមឲ្យបងប្អូនខ្មែរក្រមខ្មែរលើខ្មែរកណ្ដាលខ្មែរតែមួយរួមគ្នាសាមគ្គីគ្នាដើម្បីតស៊ូមតិពីប្រុសអីមិនមែនជាខ្មែរតែខ្មែរក្រមទេគឺខ្មែរកណ្ដាលក៏ថាត់នៅលំបាកហើយក៏នៅក្នុងក្រោះមរណៈហើយបើយើងមិនប្រឹងតស៊ូមិនប្រឹងទៀមទាយើងមិនរួមគ្នាទេប្រទេសដែលកម្ពុជាយើងនឹងបាត់បង់នៅពេលឆាប់ឆាប់នេះដោយសារអីដោយសាររដ្ឋាភិបាលសប្តាហ៍នេះជាអាយ៉ងរបស់យួនកុម្មុយនីសផ្ដាច់ការហើយយើងអត់ចង់បានប្រទេសកុម្មុយនីសផ្ដាច់ការមកដឹកនាំប្រជាពលរដ្ឋតាទៅទៀតទេពីព្រោះអីកន្លងមកដោយសម័យខ្មែរក្រហមគឺរបបផ្ដាច់ការកុម្មុយនីសហ្នឹងឯងដែលធ្វើឲ្យខ្មែរបាក់បែកធ្វើឲ្យខ្មែររលាយរលត់អស់បាត់បង់ប្រាត់ប្រាស់ជាពិសេសបងប្អូនដែលភៀសខ្លួននៅគ្រប់ប្រទេសហើយដែលដឹកនាំដោយរបបផ្ដាច់ការហ៊ុនសែនហ្នឹងគឺដែល40ឆ្នាំបងប្អូនប្រជាពលរដ្ឋខ្មែរចំណាក់ស្រុកដែលធ្វើខ្ញុំគេគ្រប់ប្រទេសទាំងហ្នឹងហើយដែលយើងខ្ញុំទាំងអស់គ្នាគឺថាមានការឈឺចាប់មានការដែលតស៊ូមតិដែលសឹកចិត្តប្រាត់កូនប្រាត់ចៅប្រាត់បាត់បង់ប្រទេសមកចាក់ចោលក្រុមគ្រួសារជាទីស្រឡាញ់ទឹកដីដែលជាទីស្រឡាញ់របស់ខ្មែរយើងអញ្ចឹងហើយសូមអោយបងប្អូនខ្មែរយើងនៅខាងក្នុងប្រទេសនៅកម្ពុជាក្រមអីត្រូវតែមានទឹកចិត្តតស៊ូបើយើងមិនតស៊ូទេយើងនឹងបាត់បង់អ្វីៗគ្រប់បែបយ៉ាងទាំងអស់នោះបច្ចុប្បន្នខាងមុខនេះខាងបើបើប៉ាមប្រសង5ម៉ោងនឹងសកម្មជនយើង8ណាបាទ8រូបសកម្មជនសិទ្ធិមនុស្សនិងសិទ្ធិជនជាតិដើម5ម៉ង5ម៉ង5ម៉ងនៃគុណ5ម៉ងនៃគុណថាច័ន្ទតារាមួយអង្គប្រជាតការវត្តហើយនឹង4ព្រះអង្គសេងលតីទៀតនៅវត្តប្រជុំពលមង្គលបរិយតំណសេកបាទហ្នឹងហើយហើយឆ្លើយឱកាសនេះជាលើកចុងក្រោយសូមម្ដងទៀតសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអំមេឃពូបងប្អូនទាំងអស់គ្នាដែលបានស្ម័គ្រចិត្តអស់ពីដួងចិត្តបាទមានទាំងកម្លាំងកាយកម្លាំងចិត្តកម្លាំងមហោបាហាយផងដែលនាំមកតាមខ្លួនមកដល់ទីនេះហើយក៏សូមអរគុណយ៉ាងជ្រាលជ្រៅមែនតើចំពោះពេលវេលាឯផងដែលបានចូលមកធ្វើសកម្មភាពដ៏មានតម្លៃសម្រាប់ជាតិខ្មែរយើងទាំងអស់គ្នានៅថ្ងៃអនាគតបាទជ័យយោខ្មែរក្រមជ័យយោខ្មែរក្រម
ជ័យយោខ្មែរអមតៈជ័យយោអាណាចក្រខ្មែររដ្ឋអំណាចយួនដោះលែងសកម្មជនខ្មែរក្រោមរដ្ឋអំណាចយួនត្រូវទៅដោះលែងសកម្មជនខ្មែរក្រោមត្រូវទៅដោះលែងតូវាងជើងត្រូវទៅដោះលែងថាត់គឿងត្រូវទៅដោះលែងយិនមិនវាងត្រូវទៅដោះលែងដិនតិវិនត្រូវទៅដោះលែងបច្ចាតិកាវត្តថៃចន្ទរាត្រូវទៅដោះលែងអាចារ្យកឹមខឹមត្រូវទៅដោះលែងសកម្មជនខ្មែរក្រោមយើងខៃជ័យយោខ្មែរក្រោមបាទសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនហើយបើបងប្អូនណាមានយោបល់ខ្លាំងចំណាប់អារម្មណ៍ផ្សេងទៀតសូមអញ្ជើញបន្តយើងដើម្បីយើងមុនបញ្ចប់កម្មវិធីរបស់យើងបាទអរគុណអញ្ចឹងបន្តទៅទៀតនេះខ្ញុំបាទចុងពេលទីដំបូងនេះខ្ញុំបាទក៏សូមប្រាប់ដល់បងប្អូនយើងថាជាថ្មីទៀតថាការងារបញ្ជីមតិរបស់យើងថ្ងៃនេះក៏ដូចជាពេលវេលាចុងបញ្ចប់ដែរហើយក៏ប៉ុន្តែការបញ្ជីមតិរបស់យើងនេះចូលមកផ្ញើសារជាព័ត៌មានទូទៅលើសកលលោកទាំងអស់ថាយើងធ្វើនេះមិនអត់ប្រយោជន៍ទេទី1យើងបានជូនញត្តិដោយស្ថានទូតនានានៅលើសកលលោកដែលមានទីតាំងនៅក្នុងប្រទេសអូស្ត្រាលីហើយគេបានទទួលស្វាគមន៍យើងគ្រប់កន្លែងទាំងអស់រហូតមកដល់សភារដ្ឋាភិបាលអូស្ត្រាលីនេះក៏គេទទួលស្គាល់នូវញត្តិរបស់យើងដែរដូច្នេះហើយយើងឃើញថាសម្ដីបងប្អូនយើងមួយចំនួនដែលតែងតែរីកគន់ថាមកធ្វើបាតកម្មនេះវាអត់មានប្រយោជន៍អីទេបាតកម្មវាត្រង់តែជាការងារមកធ្វើនៅមុខតំណាងសាធារណជនលើវាមិនចាំទេការងារបញ្ជីមតិរបស់យើងនេះគឺថាការងារបញ្ជាក់ថាយើងមិនយល់ព្រមនៅទង្វើអមនុស្សធម៌ទង្វើអាក្រក់ទង្វើដែលមិនគួរឲ្យទទួលយកបានទង្វើដែលគួរឲ្យអាប់ស្ពើមរបស់រដ្ឋាភិបាលយួនដែលជារដ្ឋាភិបាលមួយមិនទទួលស្គាល់នៅចំណុចជាច្រើនដូចជាច្បាប់អង្គការសហគមន៍ជាតិច្បាប់ជនជាតិដើមនៅកិច្ចកសញ្ញាឬក៏អនុសញ្ញាមួយចំនួនដែលយួនបានទទួលចប់ខសញ្ញាជាមួយយកទៅប្រើប្រាស់ដើម្បីសាបព្រោះនៅច្បាប់ទាំងឡាយហ្នឹងឲ្យប្រជាជនមានទាំង50%ប្រជាជននៅប្រទេសវៀតណាមហ្នឹងឲ្យទទួលស្គាល់ហើយឲ្យអនុវត្តដើម្បីអភិវឌ្ឍប្រទេសជាតិហ្នឹងឲ្យជឿនលឿនទៅមុខក៏ប៉ុន្តែផ្ទុយទៅវិញហ្នឹងរដ្ឋាភិបាលយួនហ្នឹងមិនដែលបានធ្វើកិច្ចការងារទាំងអស់នោះសម្រាប់ឲ្យអង្គការសហប្រជាជាតិឬក៏ចំនួនមុខឲ្យច្បាប់អន្តរជាតិទៅទេហើយខ្មែរក្រោមយើងក៏មានការតស៊ូតវ៉ារឿងអសនិច្ចច្រើនលើច្រើនទៀតតែទៅជាមិនមានការដំណោះស្រាយរហូតដល់សកម្មជនខ្មែរក្រោមយើងនឹងបានធ្វើការចលនាតស៊ូដល់ខ្លួនឯងយើងយកច្បាប់អន្តរជាតិហ្នឹងជាច្បាប់សិទ្ធិមនុស្សសិទ្ធិជនជាតិដើមហ្នឹងមកកាប់ពីហើយផ្សព្វផ្សាយដល់ខ្លួនឯងដើម្បីឲ្យការងារយល់ដឹងអំពីច្បាប់របស់អង្គការសហប្រជាជាតិស្ដីពីជនជាតិដើមឬក៏ជនជាតិតែជាតីតីនឹងអត់គេយល់ថាខ្មែរក្រោមបានធ្វើដល់ខ្លួនឯងអញ្ចឹងរដ្ឋាភិបាលយួនមិនត្រឹមតែមិនគាំទ្រមិនជួយលើកទឹកចិត្តឲ្យប្រជាប្រដ្ឋខ្មែរក្រោមនឹងមានឱកាសដើម្បីទទួលបាននូវផលប្រយោជន៍ទាំងអស់នោះរួមទាំងសាសជាតិវៀតណាមឬក៏សាសជាតិទាំង54សាសជាតិទាំងអស់គ្នានឹងដើម្បីឲ្យស្មារតីគ្នាឲ្យមានភាពស្មារតីគ្នារស់នៅដោយសុខសន្តិភាពនោះទេបែរទៅជាពួកគាត់នឹងធ្វើអំពើហិង្សាអមនុស្សធម៌មកចាប់លោករហូតដល់ច្បាប់មួយចំនួននៅក្នុងរដ្ឋាភិបាលវៀតណាមហ្នឹងមានប្រសេថា
អាចមានសេរីភាពក្នុងការទៅតាមជំនឿសាសនានេះជំនឿរៀងៗខ្លួនដែលខ្លួនអាចធ្វើទៅបានក៏ប៉ុន្តែផ្ទុយទៅវិញវត្តអារាមនៅទឹកដីកម្ពុជាក្រមដែលជាវត្តអារាមមួយមានចំណាស់យូរអង្វែងណាស់មកហើយរដ្ឋាភិបាលវៀតណាមមិនទំមែតែជួយអភិវឌ្ឍកសាងនេះបែរទៅជានាំគ្នាហ្នឹងទៅចាប់លោកដាក់គុកទាំងអស់ហើយផ្សឹកជីងហើយបិទវត្តចោលទាំងស្រុងដូច្នេះវត្តនៅតំបន់ខេត្តឡុងហូហ្នឹងគឺត្រូវបានបិទវត្តចោលចាប់លោកផ្សឹកទាំងអស់ចាប់ទាំងអាចារ្យវត្តដាក់គុករហូតដល់ដាក់ពួកក្រុមដែលមាននិន្នាការទៅរដ្ឋាភិបាលគមនីយួរហ្នឹងដាក់មកចំនួនខ្មែរក្រមយើងវិញអាហ្នឹងហើយដែលធ្វើឲ្យយើងហ្នឹងមិនសុខចិត្តទេរឿងនេះមិនមែនជារឿងរបស់យួនដែលទៅមកគ្រប់គ្រងនៅវត្តអារាមរបស់ខ្មែរទេរហូតដល់សូម្បីតែសាលាឆទានការបង្កើតសាលាឆទាននេះឡើងដោយសារពុទ្ធបរិស័ទខ្មែរក្រមប្រជាជនខ្មែរក្រមនៅឆ្ងាយពីវត្តរហូតទៅដល់2ដល់10គីឡូដីមានថាយាយញាតញោមចាស់ចាស់គាត់មិនអាចដើរទៅសុំសិលឬក៏អញ្ជើញទៅវត្តអារាមហ្នឹងរហូតដល់2ដល់10គីឡូដីក្នុងមួយថ្ងៃបានទេដូច្នេះយើងនៅបរទេសឃើញថាមានការលំបាកយើងទៅខំប្រឹងប្រែងប្រកាសរដ្ឋាភិបាលដើម្បីសង់សាលាឆទានឡើងរហូតសាលាឆទានបានសង់ជាស្ថាពរហើយតែគេខុកខិតជាមួយរដ្ឋាអាជ្ញាធរដីនិងខ្មែរក្រមមួយចំនួនទៅវាយវត្តអារាមរហូតដល់វាយសាលាឆទានចោលកំទេចទៅជាផេះសួរថាយើងទាំងអស់គ្នាមានការជឿចាប់ទេរបស់យើងដែលយើងសាងសង់ដោយខ្លួនឯងរបស់យើងដែលសង់សង់ដោយលុយរបស់យើងដីដែលយើងបានសាងសង់នោះគឺជាដីរបស់ខ្មែរយើងបែរទៅជាកយោសិទ្ធិរបស់គេហ្នឹងមកគ្រប់បណ្ដប់លើយើងហើយគេមករំលោភសិទ្ធិលើយើងហើយគេចោទយើងថាមានច្បាប់331ជាច្បាប់របស់វៀតណាមហ្នឹងយើងបានឆ្លៀតឱកាសយកប្រជាធិបតេយ្យហ្នឹងមកយកមកដើម្បីធ្វើការសម្ដែងមតិដោយខុសច្បាប់ទៅតាមច្បាប់របស់យួនអញ្ចឹងច្បាប់របស់យួនហៅថាដែលច្បាប់ឲ្យអនុគ្រោះមានការទៀមទាមានការសម្ដែងមតិនោះតោះណាអស់ហើយអញ្ចឹងយើងទៀមទាសប្ដាហ៍ថ្ងៃនេះយើងមកទីនេះនឹងគឺទៀមទាឲ្យវៀតណាមហ្នឹងសើរើបនិតឡើងវិញនៅច្បាប់របស់ខ្លួនដែលច្បាប់បានចែងឡើងជារដ្ឋធម្មនុញ្ញអញ្ចឹងយើងទៀមទាឲ្យរដ្ឋធម្មនុញ្ញវៀតណាមហ្នឹងកែប្រែឡើងវិញបើសិនតែខ្លួនឯងហ្នឹងបានចਿੰញជាច្បាប់ហ្នឹងហើយมันអាចអនុវត្តបានអញ្ចឹងទៅលុបច្បាប់ទៅចោលអញ្ចឹងយើងទាំងអស់គ្នាសុខចិត្តទេឲ្យយួនលុបច្បាប់អាច្បាប់មេត្រាទី331ហ្នឹងគឺជាច្បាប់មួយបំពេញទៅលើច្បាប់អន្តរជាតិហើយច្បាប់ហ្នឹងហើយជាច្បាប់ដើម្បីធ្វើទុកបុកម្នេញមកលើសកម្មជនច្បាប់វៀតណាមទាំងអស់ហ្នឹងគ្មានការគៀបសង្កត់ទៅលើយុវជនឬក៏ប្រជាសាសនាមួយទេគឺមានការឲ្យសិទ្ធិគ្រប់គ្រងគ្នាស្មើគ្នាទាំងអស់ក៏ប៉ុន្តែក្រោយពីពេលគេមើលឃើញសកម្មភាពរបស់ខ្មែរក្រហមយើងចេះទៅវិវត្តទៅមុខមួយថ្ងៃកាន់តែជឿលឿនទៅជឿលឿនទៅរហូតដល់ខ្មែរក្រមយើងមានការរីកចម្រើនដឹងនៅច្បាប់អន្តរជាតិហើយថែមទាំងសិទ្ធិរបស់ខ្លួនឯងនឹងដឹងមួយចំនួនទៅទើបយើងទាមទារនៅសិទ្ធិមួយចំនួនដែលយើងបាត់បង់ហើយយួនគេមើលឃើញថាបើទុកឱកាសឲ្យយើងយើងកាន់តែរីកចម្រើនទៅមុខអញ្ចឹងតែគេជិញអាច្បាប់331ហ្នឹងគឺជាច្បាប់ដើម្បីគ្រប់គ្រងមកលើយើងហ្មងមិនឲ្យយើងមានសិទ្ធិធ្វើកិច្ចការងារអ្វីតទៅមុខទៀតហើយយើងសួរថាខ្មែរក្រមយើងពីមុនណាយើងមាននៅក្នុងអត្តសញ្ញាណរបស់យើងនោះគឺយើងមានដាក់ជនជាតិខ្មែរក្រមនៅទីនោះតែឥឡូវនេះយួនគេបានរំលាយចោលអស់ហើយរួមទាំងខ្មែរក្រមមានចំនួន8លាននាក់ហ្នឹងគឺគ្មានទេខ្មែរក្រមនៅទីនោះអស់ហើយយើងខ្លាចទៅជាជនជាតិគិញនឹងអស់អញ្ចឹងហេតុដែល
យើងខ្លាចទៅជាជនជាតិកិច្ចខ្លាចក្រមយើងទាំងអស់គ្នាមិនសុខចិត្តទេយើងបដូរជីវិតដើម្បីเตรียมតាយកមកអាទង3ពណ៌ហ្នឹងជាទង់មួយតំណាងឲ្យអត្តសញ្ញាណរបស់ខ្មែរក្រមរស់រៀនមានជីវិតតទៅទៀតអាស្រ័យទង់ហ្នឹងហើយទង់ហ្នឹងសប្តាហ៍ថ្ងៃគឺយួនកំពុងតែព្យាយាមដើម្បីបំបត្តិចោលរហូតដល់ខ្មែរក្រមយើងយុវជនមួយចំនួនកាត់មិនត្រឹមតែដេទង់នេះកាត់យកពណ៌ជាពណ៌ហ្នឹងយួនមកលាបជាប់ដូចជាងតែហាត់ដំណងដើម្បីការពារមនុស្សយួនហ្នឹងដោះជីងទៀតហើយខ្មែរក្រមយើងមួយចំនួនហ្នឹងតាំងចិត្តថាកាត់ស៊ូស្លាប់ឲ្យតែមានបិណ្ឌទានរបស់ខ្មែរក៏ត្រូវតែលើកទង់3ពណ៌ហ្នឹងចំនួន3ថ្ងៃមានប្រទេសមួយចំនួនក៏ធ្វើបើសិនតែយួនហ្នឹងមិនឲ្យធ្វើទេក៏ធានបរាជីវិតខ្លួនកាត់មុខចំពោះមកអរដ្ឋថៃបាលយួនហ្នឹងអញ្ចឹងទៅក៏យួនក៏ខ្លាចដែរក៏ប៉ុន្តែកំណត់3ថ្ងៃគេមកដាក់ចោលដល់ខ្លួនឯងក៏ប៉ុន្តែសួរថាអាសិទ្ធទាំងអស់ហ្នឹងតែយើងបានជាអមតៈដែរទេថាអត់ទេយើងចង់ឲ្យយួនទទួលស្គាល់ថាសិទ្ធទាំងអស់ដែលយួនឲ្យទៅឲ្យយួនវែងមិនមែនឲ្យថ្ងៃហ្នឹងស្អែកចុះឆែកអត់ទេនេះហើយបានសរុបមកវិញខ្ញុំចង់បញ្ជាក់ថាការមកសម្ដែងមតិនេះជាពេលវេលាមួយដ៏សមស្របពេលដែលយើងเตรียมតេនៅខាងក្នុងមានការជំរុញពីក្រៅអញ្ចឹងឯងបងប្អូនយើងខាងក្រៅហ្នឹងក៏មិនពេញចិត្តទៅលើទង្វើរបស់យួនទាំងអស់ហ្នឹងដែរហើយបញ្ជីមតិទាំងអស់នេះដើម្បីឲ្យអន្តរជាតិនិងសាស្ត្រជាតិដីទៀតគេមើលឃើញថាប្រទេសវៀតណាមហ្នឹងមិនមែនជាប្រទេសមួយគោរពសិទ្ធិមនុស្សទេអញ្ចឹងចុងក្រោយនេះខ្ញុំសូមជូនពរបងប្អូនយើងមកពីគ្រប់ទិសទីទាំងអស់ហ្នឹងគឺថាបានបញ្ជីមតិបានសម្ដែងទៅតាមសេចក្តីប្រាថ្នារបស់ខ្លួនចង់បាននិយាយអ្វីគឺថាទីនេះនិយាយបានក៏ប៉ុន្តែប្រទេសកម្ពុជាយើងហើយប្រទេសយួនហ្នឹងគឺថាប្រហែលជាយើងមិនអាចនិយាយបានច្រើនយ៉ាងហ្នឹងទេអញ្ចឹងហើយឃើញថាបើបងប្អូនយើងមានឱកាសគួរនាំគ្នាមកជួយរួមឲ្យបានច្រើនដើម្បីជួយជាកម្លាំងកាយចិត្តរហូតអាចទាមទារបងប្អូនយើងជីកពីពុទ្ធនិកែបានសូមអរគុណបាទអរគុណបាទដល់បងប្អូនខាងតាមើលបងប្អូននេះនៅខាងអាតឡែតបាទតំណាងរបស់អាតឡែតព្រមមុនយើងបែកគ្នាបាយបាយគឺថាយើងសំណេះសំណាលចុងក្រោយហ្នឹងឯងមើលបងប្អូនខាងអាតឡែតឡើងមានច្បល់តិចមកបាទហ្នឹងមើលពូសមីក៏បានដែរហើយពូសាក៏បានមើលណាតណាយហ្នឹងហ่าណាប្រសាងតណាយប្រសាងនេះតាសមីក៏បានដែរហ្នឹងឯងមើលនេះមកតំណាងខាងអាតឡែតខាងអាតឡែតដែរមីណាអូហ្នឹងណាណាណាទីគុណហ្នឹងមីឡើងច្បល់ទេបាទចុងក្រោយខ្ញុំក៏សូមអបអរសាទរដោយសារថ្ងៃនេះដែលវត្តមានបដិជនគ្រប់អង្គហើយនិងវត្តមានបងប្អូនខ្មែរក្រមហើយនិងខ្មែរយើងតែមួយខ្មែរកណ្ដាលគឺរួមគ្នាដើម្បីតស៊ូមតិនៅគ្រប់ស្ថានទូតបារាំងអាមេរិកកាំងអឺរ៉ុបហើយនិងអាឡឺម៉ង់ហើយនិងស្ថានទូតយួនដែលយើងបានធ្វើបានដោយជោគជ័យហើយយើងនឹងនាំមកនៅមុខរដ្ឋសភាទៀតហើយក្នុងនាមដែលខ្ញុំជាអតីតគណៈបក្សសង្គ្រោះជាតិអ្វីដែលយើងខំធ្វើកន្លងមកនោះគឺថាដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យទាមទារសេរីភាពទាមទារឲ្យខ្មែរក្រមយើងនឹងមានសិទ្ធិសេរីភាពឲ្យមានប្រជាធិបតេយ្យដោយប្រទេសអូស្ត្រាលីប្រទេសដែលលទ្ធិប្រជាធិបតេយ្យផងដែរហើយក៏សូមអរគុណដល់រដ្ឋាភិបាលអូស្ត្រាលីដែលតែងតែយកចិត្តទុកដាក់ឲ្យនឹងសម្របសម្រួលដែលគ្រប់ទីកន្លែងនាំដែលការពារពួកខ្ញុំដ
ដើរតាមដោយមានសុវត្ថិភាពហើយក៏សូមថ្លែងអំណរអរគុណដល់បងប្អូនជនរួមជាតិទាំងអស់ចាប់ពីថ្ងៃនឹងទៅពេលនឹងទៅសូមឲ្យបងប្អូនខ្មែរក្រមខ្មែរលើខ្មែរកណ្ដាលខ្មែរតែមួយរួមគ្នាសាមគ្គីគ្នាដើម្បីតស៊ូមតិពីព្រោះអីមិនមែនជាខ្មែរតែខ្មែរក្រមទេគឺខ្មែរកណ្ដាលក៏ថាត់នៅលំបាកហើយក៏នៅក្នុងក្រោះមរណៈហើយបើយើងមិនប្រឹងតស៊ូមិនប្រឹងទៀមទាយើងមិនរួមគ្នាទេប្រទេសដែលកម្ពុជាយើងនឹងបាត់បង់នៅពេលឆាប់ឆាប់នេះដោយសារអីដោយសាររដ្ឋាភិបាលសប្តាហ៍នេះជាអាយ៉ងរបស់យួនកុម្មុយនីសផ្ដាច់ការហើយយើងអត់ចង់បានប្រទេសកុម្មុយនីសផ្ដាច់ការមកដឹកនាំប្រជាពលរដ្ឋតាទៅទៀតទេពីព្រោះអីកន្លងមកដោយសម័យខ្មែរក្រហមគឺរបបផ្ដាច់ការកុម្មុយនីសហ្នឹងហើយដែលធ្វើឲ្យខ្មែរបាក់បែកធ្វើឲ្យខ្មែររលាយរលត់អស់បាត់បង់ប្រាត់ប្រាសជាពិសេសបងប្អូនដែលភៀសខ្លួននៅគ្រប់ប្រទេសហើយដែលដឹកនាំដោយរបបផ្ដាច់ការហ៊ុនសែនហ្នឹងគឺដែល40ឆ្នាំបងប្អូនប្រជាពលរដ្ឋខ្មែរចំណាក់ស្រុកដែលធ្វើខ្ញុំគេគ្រប់ប្រទេសទាំងហ្នឹងហើយដែលយើងខ្ញុំទាំងអស់គ្នាគឺថាមានការឈឺចាប់មានការដែលតស៊ូមតិដែលសឹកចិត្តប្រត់កូនប្រត់ចៅប្រត់បាត់បង់ប្រទេសមកចាក់ចោលក្រុមគ្រួសារជាទីស្រឡាញ់ទឹកដីដែលជាទីស្រឡាញ់របស់ខ្មែរយើងអញ្ចឹងហើយសូមអោយបងប្អូនខ្មែរយើងនៅខាងក្នុងប្រទេសនៅកម្ពុជាក្រមអីត្រូវតែមានទឹកចិត្តតស៊ូបើយើងមិនតស៊ូទេយើងនឹងបាត់បង់អ្វីៗគ្រប់បែបយ៉ាងទាំងអស់នៅបច្ចុប្បន្នខាងមុខនេះយើងនឹងបាត់បង់ហើយយើងអត់មានអីតបែបើយើងមិនខ្ញាំគ្នាងើបឡើងបងប្អូនអ្វីក៏ដោយបើយើងមិនជួយខ្លួនយើងឯងអត់មានពីណាជួយយើងបានទេតែតែបងប្អូនខ្មែរទាំងអស់គ្នារួមគ្នាជួយខ្លួនឯងទើបតែអន្តរជាតិគេជួយបើយើងមិនជួយខ្លួនឯងផងពីណាគេជួយយើងអញ្ចឹងហើយយើងខ្មែរទាំងអស់គ្នារួមគ្នាសាមគ្គីគ្នាក្រោកឡើងដើម្បីទៀមទាទឹកដីយើងមកវិញនៅពេលឆាប់ឆាប់នេះសូមអរគុណសូមជម្រាបលាបាទអរគុណដល់មានមិញរដ្ឋាហើយមើលបងប្អូននៅខាងស៊ីននេះពុកមានចំណល់ឯតិចតូចខាងចុងក្រោយមានចំណល់ខ្លះចែកជូនបងប្អូនយើងបាទបាទសង្កេតតិចបាទជាបឋមខ្ញុំសូមគោរពនឹងថ្វាយបង្គំព្រះអង្គបន្តទៀតព្រោះវាបញ្ចេញមតិកណ្ដឹង3ដងលើកនេះហើយបាទអញ្ចឹងខ្ញុំសូមថ្លែងអរគុណដល់បងប្អូនទៅប្រកាសណាគ្រប់ព្រះអង្គបងប្អូនទាំងអស់ដែលជួយមកទីនេះដើម្បីតស៊ូមតិទាមទារសេរីភាពរបស់យើងរបស់ខ្មែរក្រមណាព្រោះខ្មែរក្រមយើងរងទុក្ខវេទនាដោយសារវៀតណាមបើអញ្ចឹងយើងត្រូវទាមទារដូច្នេះបើយើងឲ្យគេជួយតើយើងជួយខ្លួនយើងសិនឲ្យជួយយើងខ្លួនយើងយ៉ាងម៉េចដែរយើងមកអញ្ចឹងតែជួយឲ្យខ្ញុំជម្រាបឲ្យជម្រាបទៀតថាមិនមែនអីយើងធ្វើកណ្ដេះបានកណ្ដឹងបានស្អែកខែក្រោយឆានក្រោយទេយើងធ្វើទោះបីថាយូរឆាប់កន្លែងដែរអស់ពីយើងទៅមានកូនយើងណាបន្តទៅទៀតអត់ពីកូនយើងមិនចៅយើងចៅទូនយើងទៀតបន្តបើយើងមិនធ្វើអញ្ចឹងទេយើងសូនយើងសូនដែរបើអញ្ចឹងយើងបែកមកឲ្យសូនយើងត្រូវទៅដល់គ្នាទទួលមកទាំងអស់គ្នាអញ្ចឹងខ្ញុំថ្លែងមកគុណគ្រប់ស្ទេទាំងអស់ដែលបានមកជួបជុំនៅទីនេះខ្ញុំក៏បោះដែរខ្ញុំក៏ដែរក៏បញ្ចេញមតិច្រើនបន្តិចដែរបាទ3ដងទៅហើយបាទខ្ញុំសូមញាត់ជូនថាយើងទាំងអស់គ្នានេះកាត់មកជាមនុស្សវាមានសិទ្ធហើយចូលដូចខ្មែរកម្ពុជាក្រមមិនមែនជាកម្ពុជាមិនជាកម្ពុជាក្រមមិនជាភាគតិចទេណាបងប្អូនខ្លះយល់ច្រឡំថាអូកម្ពុជាក្រមជាភាគតិចហ្នឹងមិនទេកម្ពុជាគឺជាម្ចាស់ស្រុក
ដោយបើចាស់សោកហើយវាមានសិទ្ធមានសិទ្ធទាំងច្បាប់ជាតិអន្តរជាតិនិងច្បាប់ធម្មជាតិរបស់យើងបើអញ្ចឹងយើងទៀមទាឲ្យមានអាច្បាប់ទាំង3ហ្នឹងបើវាមានហើយគេយកតែយើងសប្បាយចិត្តទេណាគេយកផ្ទះយើងហើយគេយកដីយើងហើយគេជិះជាន់យើងគេធ្វើបាបយើងហើយដោយយើងរត់ណាឥឡូវយើងឃើញថាប្រសង់សុំបីតែប្រសង់ពុទ្ធសាសនាយើងកាន់ចាត់តសញ្ញារបស់យើងហ្នឹងក៏គេជន់ធ្លីរហូតដល់គេផ្សឹកហើយដាក់ចាប់ដាក់គុកទៅទៀតហើយសឹកខុសទៅទៀតវាមិនមែនណាដល់យកទៅឲ្យណាទៅផ្សឹកទៅមានខាងផ្នែកប្រសង់ពុទ្ធសាសនាមកផ្សឹកបានឯងទៅដល់បងពូដាក់គុកធូរថាហ្នឹងគឺថានៅរូប7ជាន់បាទនៅរូប7ជាន់ហើយចឹងយើងសូមបញ្ជូនពរឲ្យវានៅរូប7ជាន់ហើយធ្វើបាបព្រះសង្ឃនិងបងប្អូនយុវជនហើយយើងខ្ញុំបាននិយាយថាសូមបីតែយុវជនបងប្អូននៅកម្ពុជាក្រោបក្រោកឡើងដើម្បីតស៊ូមិនតែចោះយើងនៅខាងក្រៅហេតុអីគឺយើងមិនធ្វើយើងក្រៃទៀតបើអញ្ចឹងយើងធ្វើឲ្យមិនមែនធ្វើតែខ្លួនយើងទេយើងត្រូវអំពាវនាវឲ្យកូនចៅយើងតទៅទៀតកុំឲ្យដល់ឯងចាស់ធ្វើទៅអស់អាយុជីវិតទៅហើយតែអត់តែលេងទៅអត់បានទេទៅទុកឲ្យតំណយើងបើកផ្លូវដូចយើងធ្វើផ្លូវទ្រុសត្រៃឲ្យផ្លូវដើរផ្លូវវាមានដើរបានហើយបើផ្លូវមានដើរហើយយើងត្រូវតែឲ្យកូនចៅយើងស្គាល់ដូចជាមានជំនាញជួងតាឡុកខ្ញុំសូមម្ដងទៀតណាគឺថាសាមគ្គីទុកចិត្តតម្រាជាគោលការណ៍ប្រចាំជីវិតរាល់ថ្ងៃជាស៊ីម៉ងចងចិត្តចងកាយចងរួមគ្នាចាប់ដៃណាដូច្នេះទាំងអស់គ្នាហ្នឹងដើម្បីរួមគ្នាចាប់ដៃគ្នាទាំងខ្មែរលើកថ្មក្រោកខ្មែរកដាលយើងអត់មានការថាអឺអញតល់ខ្មែរក្រោមអញធ្វើអឺខ្មែរកដាលមិនព្រមធ្វើទេអេអត់សួរខ្មែរខំខ្មែរកម្ពុជាកដាលទៅសួរឈាមពីណាឈាមខ្មែរដូចគ្នាចុះហេតុអីញ៉ាំមិនធ្វើវាចង់ដេកសុកដាក់ខ្លួនដាក់ទៅយ៉ាងម៉េចបើអញ្ចឹងយើងទៅរួមដៃគ្នាទាំងអស់គ្នាទៀមទៀតសិតដើមសិតរបស់យើងមានហើយអង្គការប្រជាជាតិគេពីដើមយើងអត់បានទេណាយើងអត់មានអីទេឥឡូវយើងមានតកតាសង្គមភ្លេងទឹកមកទឹកជាទឹកពេលយើងនិយាយអញ្ចឹងណាឮដល់បងប្អូនអស់ពិភពលោកពេលយើងមើលក៏ឃើញណាអញ្ចឹងសម័យភ្លេងទឹកជាទឹកមកទឹកយើងត្រូវតែធ្វើទៅកោះជួងឡើងយើងហៅគេមកម្ដងគេមិនឆ្លើយ2ដង3ដងដល់គេឆ្លើយសួរដល់គេមានកើអីថាអេខ្ញុំចង់បានសិទ្ធិរបស់ខ្ញុំកម្ពុជាក្រមបើអញ្ចឹងដែរជួយខ្ញុំប្រអបើអញ្ចឹងខ្ញុំជួយនែឯងណាតោះហៅគេញឹកញាប់អញ្ចឹងបានគេជួយយើងកុំអោយថាអេអញខ្ជិលតែម្ដងហ្នឹងមកនឹងមិនបានផលអីអញទៅមកវិញមកអង្គុយមកពីណាទៅណាពី3ម៉ោងអស់ហើយអង្គុយទៅអត់បានកើអីចឹងមិនអញ្ចឹងទេមិនអញ្ចឹងទេយើងមកណាស់នេះយើងផ្ញើសារទៅរដ្ឋាភិបាលអូស្ត្រាលីយកណាដល់ពិភពលោកឲ្យស្គាល់ឲ្យដឹងឲ្យឮថាយើងធ្វើដើម្បីអ្វីយើងធ្វើដើម្បីទៀមទាសិទ្ធិរបស់យើងរបស់ដៃកម្ពុជាក្រមកម្ពុជាក្រមដៃរបស់យើងរាប់ពឹងមើលរាប់តែរាប់លានគីឡូម៉ែត្រគេយករបស់យើងហ្នឹងគេយកដៃយើងយកឲ្យធ្វើបាបយើងយើងសុកចិត្តទេថាស្លាប់អត់ទេយើងសុកចិត្តតស៊ូដល់នៀលណាខ្ញុំកម្ពុជាលើទេកណ្ដាលទេក៏ប៉ុន្តែខ្ញុំជឿស្អាលខ្ញុំជឿស្អាលជួយកម្ពុជាក្រមដែលខ្ញុំមិនមែនកម្ពុជាក្រមទេខ្ញុំកម្ពុជាកណ្ដាលក៏ប៉ុន្តែហេតុអីខ្ញុំមកថាខ្ញុំតែឈាមខ្មែរដែរឈាមខ្មែរដែរដូចគ្នាបើចង់ខ្ញុំត្រូវតស៊ូចង់បងប្អូនតស៊ូតគ្នាទេបាទបាទក្រុមបងប្អូនគ្នាទេបាទសាមគ្គីបងប្អូនគ្នាទេបាទសូមអរគុណមកសូមអរគុណបងប្អូនសូមជូនពរឲ្យបានបងប្អូនទៅវិញទៅមានសុខភាពអាយុវណ្ណៈសុខភាពលក្ខ3ឃ្លៀនៗឲ្យអរគុណបាទអរគុណអរគុណលោកលោកពូច័ន្ទប៉ែនហើយបន្តនេះគឺថាតំណាងឲ្យខាងមែបឺនលោកលំណារាបាទលោកលំណារាប្រធានសហព័ន្ធណាប្រចាំរដ្ឋបន្ទូរីណាចង្ក្រោយមើលសម្លាញ់មានអ្វីអាចចង្ក្រោយបាទហ្នឹងអាអាឡូឡូបាទខ្ញុំមកជាចង្ក្រោយគឺគ្មានអីទេគឺមានតែការអរគុណ
ការអរគុណទៅដល់ព្រះសង្ឃដែលលោកចំណាយពេលវេលាមកចូលរួមនៅក្នុងក្បួនបាតកម្មនេះហើយនឹងអរគុណបងប្អូនមាមេងអ៊ំពូទាំងអស់ជាពិសេសមីងបងគុណបងគុណហ្នឹងក៏គាត់ខ្នះខ្នែងក្នុងកិច្ចការប្រមូលមនុស្សជាងគោមនុស្សណាគឺថាឲ្យសុំសរសើរគាត់នៅក្នុងពេលហ្នឹងឯងបាទហើយជាចុងក្រោយគឺថាជូនពរឲ្យបងប្អូនទាំងអស់គឺខ្មែរតែមួយយើងធ្វើដំណើរត្រឡប់ទៅវិញឲ្យមានសុវត្ថិភាពសុខភាពទាំងផ្លូវកាយផ្លូវចិត្តហើយជួបប្រសពតែពរទាំងឡាយ4ប្រការរបស់ព្រះពុទ្ធគឺអាយុវណ្ណៈសុខៈបលះកំបីក្លៀងក្លែតឡើយបាទអរគុណនឹងឯនោះមួយទៀតខាងអាតឡេតអាតឡេតមើលពូសមីម៉ាត់ពីរហ្មាត់ពីរចង្កោចម៉ាត់ពីរទៀតតំណាងឲ្យដំណាងអាតឡេតហ្នឹងជិះជិះជិះហ្នឹងមានបណ្ណាមកចេះបើអឡូអឡូហើយយើងខ្ញុំមកពីក្រុងអារ៉ាឡេតបានមកចូលរួមធ្វើបាតុកម្មដើម្បីទៀមទាត់សិទ្ធិដើម្បីបញ្ឆប់ឲ្យយួនឆាប់ចាប់ផ្នែកក្រមឆាប់ចាប់លោកសង្ឃផ្នែកក្រមមិនសាច់ដល់ដល់ឆាប់ចាប់លោកផ្នែកក្រមមិនសាច់ហើយលោកផ្នែកក្រមដែលត្រូវមិនសាច់ហើយមានដែលគិនចៅអធិការថាច់តន្តរាថាច់ចន្ទរាហើយនឹងវាយរំលំនៅស្លាឆោទៀនព្រមទាំងដឹកអង្គររវាងជាង8ខ្សែបាវយកទៅអស់ធ្វើឲ្យវត្តខ្វះខាតនៅស្បៀងអាហារហើយចង្ហាន់វ៉ាន់ចនក្នុងពេលនោះហើយថ្ងៃនេះយើងក៏បាតុកម្មថ្ងៃនេះហើយយើងក៏មានគម្រោងបាំងមួយខែទៀតគឺខែ6ខែមិថុនាថ្ងៃទី4ថ្ងៃដែលផ្នែកក្រមបាត់បង់ទឹកដីបារាំងប្រកលសិទ្ធិសេរីភាពនិងឯករាជ្យភាពរបស់ផ្នែកក្រមទៅឲ្យយួនស្ដាច់បាវដៃស្មៃនោះហើយដូច្នេះនៅប្រមាណដល់មួយខែជាងទៀតទេគឺយើងផ្នែកអូស្ត្រាលីនឹងធ្វើបានយើងគិតថាផែជាធ្វើនៅក្រុងអារ៉ាឡេតហើយដូចនេះសិនណាបើនេះសម្បត្តិយើងសូមជ័យពរណាទាំងអស់បងប្អូនក្នុងទ្វីបអូស្ត្រាលីទាំងមូលចូលរួមចូលដើម្បីជួយស្រោចស្រង់ខ្មែរយើងស្រោចអរគុណអរគុណចាហើយមើលឡប់ងឹតកាត់ថានៅចុងក្រោយអើបងរិទ្ធមើលមានយមន្តិចមួយម៉ៃបងហ្នឹងចង្អុលចង្អុលសូមជម្រាបសួរព្រះអង្គគ្រប់ព្រះអង្គទីគោរពនិងទីរាប់អានថ្ងៃនេះខ្ញុំសូមបញ្ចេញមតិបន្តិចព្រោះថាខ្ញុំឈឺចិត្តដែរឈឺចាប់ណាស់ដែលយើងជនជាតិខ្មែរយើងមួយទាំងមូលដែលរស់នៅខ្មែរក្រោមខ្មែរកដាលមិនខ្មែរលើណាទាំងខ្មែរសេរិនទៀតចុះមូលហេតុអីប៉ិនដែនដីរបស់យើងគេមកលើនៅលើទឹកដីរបស់យើងគេធ្វើបាបជនជាតិយើងតែយើងសប្បាយចិត្តអត់ខ្ញុំសួរបងប្អូនកន្លែងសប្បាយចិត្តអត់អត់ទេបាទហើយជនជាតិមួយដែលគេចាំបំបត្តិតាក់ស្ញានបាត់របស់យើងតែយើងមិនសប្បាយចិត្តទេអត់ទេអត់សប្បាយចិត្តទេម្ល៉េះហើយយើងត្រូវរួមគ្នាបញ្ចេញមតិព្រោះមកដល់នៅស្រុកនេះយើងត្រូវតែបញ្ចេញមតិដើម្បីឲ្យអង្គការសហជីវជាតិពិភពលោក
គេទទួលស្គាល់ព្រោះសប្តាហ៍នេះពួកយួនវាធ្វើទុកបុកម្នេញនៅក្បែរកម្ពុជាក្រមយើងមិនថាទីវត្តអារាមទីកន្លែងសក្ការៈបូជាសម្រាប់សម្គាល់នៃជនជាតិដើមរបស់យើងហើយគេថាយើងជាជនភេទតិចតើបងប្អូនសប្បាយចិត្តអត់អត់ទេបាទតើបងប្អូនសុខចិត្តទេអត់ទេប្រាជ្ញាបាទរួមគ្នាបាទបាទការពារទឹកដីរបស់យើងបាទអត្តសញ្ញាណប័ណ្ណរបស់យើងហ្នឹងហើយបាទអានេះជាការដែលយើងចង់បានបាទយើងទាសិទ្ធិរបស់យើងបាទដែលយើងបាត់បង់ទៅហើយនោះអញ្ចឹងបងប្អូននៅដេកដល់ណាទៀតបាទខ្ញុំរាល់ថ្ងៃខ្ញុំតាមមើលទៅ Facebook ខ្ញុំតាមពត់ព័ត៌មានគ្រប់មជ្ឈដ្ឋានទាំងអស់ខ្ញុំឈឺចាប់ណាដោយសារអីខ្មែរយើងតាំងពីខ្ញុំដឹងក្តីមកមិនដែលបានសេរីភាពទេឃើញតែគេជីជាន់មិនថាខ្មែរលើខ្មែរកដាលហើយចង់ខ្មែរយើងនោះដែលយើងមានសិទ្ធិនោះហេតុអីបានយើងមិនព្រមបញ្ចេញមតិដែលគេធ្វើបាក់បាយក្រោមយើងនេះចឹងចង់សំណួរសួរអញ្ចឹងហ่ะបងប្អូនយើងត្រូវតែភ្ញាក់លឹកឡើងព្រោះប្រទេសជាតិយើងវាជិតដល់ដំណាក់កាលខ្មែរក្រោមហើយបាទមានតែផ្លូវមួយទេបងប្អូនរួមរគ្នាបាទមិននៅថាទីណាទេនៅក្រៅនៅក្នុងពិភពលោកឲ្យតែមានសញ្ជាតិខ្មែរបាទរួមរគ្នាដើម្បីរំដោះជាតិយើងមកវិញយើងគ្មានចង់បានអីចង់បានសិទ្ធិសេរីភាពរបស់ប្រជាជនយើងដូចយើងនៅអូស្ត្រាលីអញ្ចឹងយើងធ្វើអ្វីតាមរដ្ឋធម្មនុញ្ញរបស់គេអាហ្នឹងយើងត្រូវចង់បានអញ្ចឹងបាទមិនមែនយើងចង់បានថាអូមកនេះចង់បងប្អូនអត់ចង់បានអីមិនមែនចង់បានអីទេដើម្បីប្រទេសជាតិរបស់យើងទឹកដីរបស់យើងកំណើតរបស់យើងតើអ្នកណាដែលចង់នៅក្រមអាណានិគមរបស់គេអត់ទេអត់មានទេមិនចឹងហ៎បើចឹងសុំលើកដៃមួយបាទជ័យយោខ្មែរជ័យយោការពារទឹកដីទាំងអស់គ្នាសូមអរគុណគាត់អរគុណចង់បញ្ចប់យើងជុំគ្នាម្ដងទៀតដើម្បីថតរូបទុកជាអនុស្សាវរីយ៍យើងឈរចិត្តចិត្តគ្នាហ្នឹងហើយបងអាកាសកាសចិត្តគ្នាបាទកាសកាសចិត្តគ្នាហ្នឹងហើយមិញមិញលោកលោកថាក់សមីដែលជាតំណាងឲ្យអូស្ត្រាលីខាងផ្លាច់ណាអូស្ត្រាលីខាងត្បូងបាទមិនមែនខាងផ្លាច់ខាងត្បូងបាទគឺឆ្នាំហ្នឹងយើងធ្វើមហាសន្និបាតជាពិសេសគឺថាថ្ងៃរំលឹកនៅទិវាចុកចាក់គឺទិវាអាណានិគមនិយមយួនដែលគាត់ដាក់មកលើដែនដីកម្ពុជាក្រមអញ្ចឹងយើងធ្វើទិវារំលឹកខួបទី75នៅសាអូស្ត្រាលីថាអាតឡេតបាទអាតឡេតដូច្នេះនឹងគឺជាតំណែងមួយអញ្ជើញបងប្អូនទាំង3 state ទៅចូលរួមជាមួយយើងទាំងអស់គ្នាទាំងស៊ីដនីទាំងmelburn នេះគឺយើងទៅចូលរួមនៅថ្ងៃទី2បាទថ្ងៃទី2ខែ6ត្រង់អាទិត្យទៅបាទត្រង់អាទិត្យបើសិនជាបងប្អូនឬសួរដំណឹងទេគឺថានេះជាព័ត៌មានហងហើយនឹងជាការអញ្ជើញរបស់ពួកយើងទាំងអស់គ្នាដែលជាធ្វើសមាធ្វើសហគមន៍ជាពិសេសគឺសហព័ន្ធយើងរួមនៅក្នុងអូស្ត្រាលីយើងហ្នឹងអាស៊ីផាស៊ីហ្នឹងគឺយើងទៅចូលរួមទាំងអស់នេះជាដំណឹងមួយអញ្ជើញទៅដល់បងប្អូនយើងទៅចូលរួមជាមួយនឹងយើងខ្ញុំទាំងអស់គ្នាយើងសង្ឃឹមថាអស់លោកអ្នកទៅចូលរួមហើយនៅចុងបញ្ចប់ហ្នឹងគឺថាយើងអត់មានអីទៀតទេគឺថាយើងជំរាបជាជួគ្នាហើយយើងថតរូបចុងក្រោយយើងលាគ្នាតាមនឹងហើយសូមសង្ឃឹមថាការធ្វើនៅត្រឡប់ទៅវិញរបស់បងប្អូនទាំង3 state ហ្នឹងគឺថាសូមប្រកបតែសេរីសុខស្ដីនិងសុខភាពក្នុងការធ្វើដំណើរទៅប្រទេសយើងហើយជាពិសេសគឺយកឲ្យបានជោគជ័យក្នុងឆ្នាំថ្មីសេរីសួស្តីបងប្អូនហើយយើងរួមគ្នាថតរូបមួយទៀតហើយយើងបែកគ្នាបាទអរជួយជួយមកជុំគ្នាមានអ្នកជួយនេះមានអ្នកអង្គុយខ្លះហ្នឹងអ្នកអង្គុយអ្នកធោះបែរបស់អបអរសាទររូបថតទុកខាងមុខ
ហ្នឹងហើយសំខាន់អ្នកមានអ្នកគួយអ្នកធួរបាទកម៉ាលយាយយាយតងតងរូបតងយកកម៉ាលរូបថតឡើងអារើតងនេះរូបថតអញអើតងដាក់កមុកអើរូបថតដាក់កមុកតងកម៉ាលរើតងកម៉ាលរើលោកគុណមិនហ្នឹងហ្នឹងមកចង្កោចង្កោយកថតជួយថតជួយថតនេះជួយថតជួយថតអស់មកជុំជុំគ្នាមកជុំគ្នាអើតងមកខាងក្រោយតងមកខាងក្រោយមកយកមកខាងនេះមកនេះអស់បាទមកមកចាំមកញ៉ាំរឹកយកបាឡាខកណាកោនេះអូអូបាត់គូកាត់បាត់គូកាត់ខាងថតមើលឃើញទេបងណាស់ណាស់ជួយថតថតអស់លីស្អាតអងលីស្អាតលើរូបភាពទៅទៅស្មាជូតដែរអើលោកចង់ជូតដែរតាំងលីស្អាតអស់បងកន្តេខាងនោះលីស្អាតអងតែតែអាក្បាលខាងលើថតអស់ហើយដឹងហើយតែក្បាលលើតាំងចឹងតែក្បាលលើចុះឡើងចឹងតាំងហ្នឹងអូខេហ្នឹងហើយអាចារ្យថតថតជុំគ្នាម្ដងមកស្លឹកថតចិត្តមកថតចិត្តខ្លះផងកុំឲ្យឆ្ងាយពេកថតយកឲ្យពេញពេញមុខអស់ហើយអូខេអរគុណអោហើយចាប់សពចាប់ណាអោចេយកមួយសិនចេយកខ្មែរក្រោមចេយកខ្មែរក្រោមចេយកខ្មែរក្រោមចេយកចេយកអមតៈខ្មែរបងបងចាំតោបាទតិចតោចាំតោបាទតិចតោអរគុណចាំតោអត់លោកចាំតោតិចតោបាទតោឈប់ឈប់ឈប់ចាំតោមួយសិនអូចាំតោដើម្បីយកស្រីសុស្រីបងប្អូនអើយចាំតោព្រះអង្គមកទាំងអស់អង្គមកស្រីសុស្រីស្រីសុស្រីឲ្យទៀតមិនគុណប្រសងមកទាំងអស់អង្គទៀតសូមនិមន្តជាយន្តោពុទ្ធិយាមោលេសាខ្យានាងនន្ទេវតេណោអេវាងត្វាងវិជ្ជាហិជ្ជាសិជ្ជាមេកលែងលង្កេសិសេបថវិបង្ខរេអភិសេកេសាពពុទ្ធិនាងអកបតតបមោតទេសនាខតតសមេកលែងពភិតាំងសហតតតសខណោសមហតតចសយតខាងព្រមចារីសពតាំងខណាំងកាយកម្មមង្វេចាកម្មង្កតេខេណាំងមនោកម្មង្បណៃធីតេបតេខេណាបតេខេណាមលផានតន្ធេបតេជីណេសាធុសាធុសាធុទេវៈកន្ធវានិវេតយងសាពេកាមយេសត្តាជីវន្តាហារហេតុកាមនុញ្ញំភោជនំសាពេលភន្តមមចេតសាទេសាធុសាធុសាអរគុណក្រានទូឲ្យសុខស្រួលស្អីមិនមិនស្អីអត់ស្អីតាមទៅមកសុខស្រួលគេឡោអូខេអរគុណច្រើនយើងបានបែកគ្នាចែកផ្លូវគ្នាដែរជូនពរអ្នកញាតិយមទាំងអស់គ្នាជើញទៅវិញបានសុខសប្បាយតាមផ្លូវសូមមកជួបតែនៅសុខចម្រើនប្រាថ្នាអ្វីៗសូមបានសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនីសូមអរគុណច្រើន